ស្ដីបងប្អូនទាំងអស់គ្នានេះគឺខ្ញុំមានកាមេរ៉ាមួយថតវាមានសកម្មភាពមិនហើយបន្ទាប់ពីថតរួចវាមានសកម្មភាពបែបមិនហើយវាស្អាតយ៉ាងណាតោះបងប្អូនទៅរៀនថតមក